នោះលីកាដូស្នើអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមឲ្យបង្កើនការការពារសិទ្ធិអ្នកប្រើប្រាស់នៅលើប្រព័ន្ធអ៊ីនធឺណិតចាសំណើនេះក្រោយអង្គការលីកាដូរកឃើញថាអ្នកប្រើប្រាស់បណ្ដាញសង្គមនៅកម្ពុជាកំពុងរងការបៀតបៀននិងរំលោភសិទ្ធិប៉ុន្តែគ្មានការជួយអន្តរាគមន៍ពីអាជ្ញាធរនិងក្រុមហ៊ុនបណ្ដាញសង្គមទាំងនោះចាលោកជីវិតារាយការណ៍ព័ត៌មាននេះអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាក្រុមហ៊ុន Facebook ដែលបច្ចុប្បន្នបានបដូរឈ្មោះជាក្រុមហ៊ុនមេតាអាជ្ញាធរកម្ពុជានិងក្រុមហ៊ុនបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតមិនអាចការពារអ្នកប្រើប្រាស់បានគ្រប់គ្រាន់ហើយថែមទាំងរួមចំណែកធ្វើឲ្យមានការរំលោភបំពានសិទ្ធិមនុស្សលើប្រព័ន្ធអ៊ីនធឺណិតទៀតផងអង្គការដដែលបន្តទៀតថា Facebook បានក្លាយជាកន្លែងដែលអាចអនុញ្ញាតឲ្យអាជ្ញាធររដ្ឋធ្វើការត្រួតពិនិត្យចាប់ពិរុទ្ធនិងរំលោភបំពានលើអ្នកប្រើប្រាស់បាននិងអនុញ្ញាតឲ្យបុគ្គលឯកជនធ្វើការរំលោភបំពានផ្លូវភេទបង្កការរើសអើងគំរាមកំហែងនិងការរំលោភបំពានផ្សេងៗមកលើអ្នកប្រើប្រាស់ផ្សេងទៀតបានជាញឹកញាប់ការរកឃើញនេះបានមកពីការស្ទង់មតិមួយដែលមានពលរដ្ឋប្រមាណជាង700នាក់ចូលរួមលទ្ធផលបង្ហាញថាជាង1/3នៃអ្នកចូលរួមស្ទង់មតិធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញជាពិសេសអ្នកស្រឡាញ់ភេទដូចគ្នាយុវជននិងសកម្មជនសិទ្ធិមនុស្សដែលជាមនុស្សដែលទទួលរងការរំលោភបំពានខ្លាំងជាងគេលើសពី20%នៃស្ត្រីដែលបានចូលរួមស្ទង់មតិបាននិយាយថាអ្នកទាំងនោះធ្លាប់ទទួលរងការបៀតបៀនតាមប្រព័ន្ធអនឡាញក្រោយមានការរកឃើញបែបនេះអង្គការលីកាដូបានតាក់ទងទៅកាន់ក្រុមហ៊ុន Facebook ដោយបានផ្ញើនៅការរកឃើញសំខាន់ៗនៃរបាយការណ៍នេះកាលពីខែតុលានិងខែវិច្ឆិកាឆ្នាំ2021ហើយបានស្នើសុំការបំភ្លឺបន្ថែមទៅលើការរកឃើញនិងបញ្ហាទាំងនោះទោះជាយ៉ាងណាអង្គការលីកាដូឲ្យដឹងថាក្រោយពីឆ្លើយតបដោយបញ្ជាក់ថាខ្លួនបានទទួលសាររបស់អង្គការលីកាដូហើយក្រុមហ៊ុន Facebook មិនបានឆ្លើយតបទៅនឹងសំណួរដែលលីកាដូបានសួរឬបញ្ហាដែលបានលើកឡើងនោះទេនាយិកាអង្គការលីកាដូអ្នកនាងណាលីពីឡុកលើកឡើងក្នុងរបាយការណ៍នោះថា Facebook មិនមានទំនួលខុសត្រូវចំពោះពលរដ្ឋកម្ពុជានោះទេអ្នកនាងស្នើឲ្យក្រុមហ៊ុននេះប្រកាន់ជំហរជាសាធារណៈជំទាស់នឹងការត្រួតពិនិត្យការចាប់ពិរុទ្ធនិងការរំលោភបំពានពីសំណាក់អាជ្ញាធររដ្ឋហើយប្រកាន់ទំនួលខុសត្រូវទៅលើការរំលោភផ្សេងៗទៀតដែលបានសាយភាយពាសពេញបណ្ដាញសង្គមរបស់ខ្លួនវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងក្រុមហ៊ុន Facebook ដើម្បីឆ្លើយតបទៅនឹងការរកឃើញរបស់អង្គការសិទ្ធិមនុស្សលីកាដូនេះនៅឡើយទេរបាយការណ៍របស់អង្គការលីកាដូដដែលបានលើកយកឧទាហរណ៍ជាក់ស្ដែងអំពីអ្នករងគ្រោះនៃការបៀតបៀនតាមប្រព័ន្ធអនឡាញក្នុងនោះរួមមានវីដេអូរបស់សុផលគឺជាឈ្មោះតំណាងដែលអ្នកនិពន្ធដាក់ឲ្យរបស់ក្មេងស្រីម្នាក់ដែលត្រូវបានគេលួចថតនៅពេលនាងកំពុងរួមភេទហើយវីដេអូនោះត្រូវបានគេចែកចាយជាសាធារណៈលើបណ្ដាញសង្គម Facebook ដោយមិនមានការយល់ព្រមពីរូបនាងរឿងរ៉ាវទី2របស់ភាពគឺជានារីម្នាក់អាយុជាង30ឆ្នាំដែលតែងតែត្រូវបានគេគំរាមកំហែងឥតឈប់ឈរពីក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីឯកជនមួយដែលបង្គាប់ឲ្យនាងផ្ដល់នូវរូបភាពអាក្រាតកាយរបស់នាងជាថ្នូរនឹងការទទួលបានប្រាក់កម្ចីជនរងគ្រោះម្នាក់ទៀតឈ្មោះចាន់នីជានារីម្នាក់អាយុជាង20ឆ្នាំទទួលរងការរើសអើងតាមប្រព័ន្ធអ៊ីនធឺណិតក្រោយពេលនាងបានចែករំលែកវប្បធម៌ជនជាតិដើមភាគតិចរបស់នាងនិងមានរឿងរ៉ាវជាច្រើនផ្សេងៗទៀតវិទ្យុអាស៊ីសេរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍លោកជាវ៉ាន់ដេតនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីឆ្លើយតបនឹងរបាយការណ៍របស់អង្គការលីកាដូនេះបានទេនៅថ្ងៃទី25ខែវិច្ឆិកាប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាការប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងនោះជាសិទ្ធិរបស់ពលរដ្ឋលោកថាជនណាដែលប្រើប្រាស់បណ្ដាញសង្គម Facebook ល្មើសច្បាប់ឬបៀតបៀនរំលោភបំពានអ្នកដទៃជននោះនឹងទៅប្រឈមចំពោះមុខច្បាប់បើសិនណាជាមានប្រជាពលរដ្ឋមួយចំនួនតូចមិនព្រមអនុវត្តច្បាប់រំលោភច្បាប់អាហ្នឹងអត់ការពារទេគឺច្បាប់ជាអ្នកការពារអាហ្នឹងតុលាការហ្នឹងទៅតុលាការគេមើលតើការទម្លាប់ច្បាប់ហ្នឹងវាមានវិរុទ្ធភាពយ៉ាងម៉េចអាហ្នឹងគេកាត់សេចក្តីតាមហ្នឹងទោះជាយ៉ាងណានាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាអាជ្ញាធរមានកាតព្វកិច្ចការពារពលរដ្ឋដែលប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមហើយក្រុមហ៊ុនសម័យក៏ត្រូវមានកាតព្វកិច្ចនេះដូចគ្នា
ចឹងបើសិនជាអត់មានប្រព័ន្ធការពារណាមួយសម្រាប់អ្នកប្រើប្រាស់ទេហើយគាត់អាចនឹងឈប់ប្រើអានឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ការចូលរួមចំណែកក្នុងការបញ្ចេញមតិដើម្បីស្ថាបនាសង្គមជាតិយើងការសន្ទនាផ្សេងៗជាលក្ខណៈឯកជនឬក៏ជាការប្រជុំនោះបាទយោងតាមរបាយការណ៍របស់អង្គការ Liga do ភាគច្រើនលើសលប់នៃអ្នកដែលធ្លាប់ទទួលរងអំពើរំលោភបំពានលើប្រព័ន្ធអ៊ីនធឺណិតគឺជាអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook ក្រៅពីនេះក៏មានបណ្ដាញទំនាក់ទំនងសង្គមផ្សេងទៀតដូចជា Chat, Telegram, YouTube, Zoom, Instagram, TikTok, WhatsApp និង email ជាដើមអង្គការ Liga do គូបញ្ជាក់ថាការបៀតបៀនតាមប្រព័ន្ធអនឡាញផ្ដល់ផលប៉ះពាល់យ៉ាងធំដល់ការរស់នៅរបស់ប្រជាពលរដ្ឋមួយចំនួនដែលត្រូវបានគេដាក់គោលដៅអង្គការសិទ្ធិមនុស្សដដែលនេះបន្ថែមថាវាដល់ពេលហើយដែលត្រូវធានាថាពលរដ្ឋគ្រប់រូបនៅក្នុងប្រទេសអាចអនុវត្តសិទ្ធិមនុស្សរបស់ពួកគេយ៉ាងពេញលេញនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមខ្ញុំជីវិតាអាស៊ីសេរីលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាងាកមកព័ត៌មានតកតទៅនឹងកិច្ចប្រជុំកំពូលអាស៊ឹមឯនេះវិញចាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13អាស៊ឹមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានចាប់ផ្ដើមហើយកាលពីរសៀលថ្ងៃទី25ខែវិច្ឆិកាម្សិលមិញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងប្រធានគណៈកម្មការអឺរ៉ុបថ្លែងនៅក្នុងពេលបើកកិច្ចប្រជុំថាក្រោយវិបត្តិនៃជំងឺ Covid-19 នេះការពង្រឹងកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងអាស៊ីនិងអឺរ៉ុបកាន់តែមានសារៈសំខាន់បំផុតដើម្បីរក្សាពហុភាគីនិយមដែលរឹងមាំនិងរួមចំណែកធានានូវសន្តិភាពស្ថិរភាពវិបុលភាពនិងការអភិវឌ្ឍរបស់ពិភពលោកកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះមានមេដឹកនាំកំពូលនៃប្រទេសតំបន់អាស៊ីនិងអឺរ៉ុបចំនួន51ចូលរួមប៉ុន្តែមិនឃើញមានវត្តមានរបស់មេដឹកនាំរដ្ឋប្រហារយោធាភូមាឬមីយ៉ាន់ម៉ាលោកមីនអងឡាំងចូលរួមនោះទេមូលបត្រសម្រាប់ការជជែកពិភាក្សាក្នុងកិច្ចប្រជុំកំពូលនេះគឺផ្ដោតទៅលើការពង្រឹងពហុភាគីនិយមដើម្បីកំណើនរួមគ្នាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបើកកិច្ចប្រជុំថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះគឺជាឱកាសដ៏ទាន់ពេលមួយសម្រាប់ថ្នាក់ដឹកនាំប្រទេសអាស៊ីនិងអឺរ៉ុបបញ្ជាក់ជាថ្មីពីសារៈសំខាន់នៃភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការក្នុងការចូលរួមដោះស្រាយបញ្ហាតំបន់និងសកលដែលជាក្តីបារម្ភរួមគ្នាគោលបំណងសំខាន់នៃកិច្ចប្រជុំកំពូលរបស់យើងគឺ1ធ្វើឲ្យកាន់តែស៊ីជម្រៅនៃការតភ្ជាប់អន្តរតំបន់ដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពបរិយាបន្ននិងកំណើនរួមគ្នាទី2លើកស្ទួយភាពជាដៃគូអន្តរតំបន់ដើម្បីអភិបាលកិច្ចសកលទី3លើកកម្ពស់ប្រសិទ្ធភាពនៃប្រព័ន្ធពហុភាគីផ្អែកលើវិធានច្បាប់ទី4ទាញអត្ថប្រយោជន៍ពីនវានុវត្តន៍ការតភ្ជាប់ Digital និងបដិវត្តន៍ឧស្សាហកម្ម 4.0 ទី5ពង្រឹងភាពលេចធ្លោនិងភាពពាក់ព័ន្ធរបស់អាស៊ាននិងទី6ដោះស្រាយបញ្ហាពហុវិស័យនានាជាការប្រែប្រួលអាកាសធាតុភាពក្រីក្រការលើកកម្ពស់សិទ្ធិអំណាចស្ត្រីជាមួយគ្នានេះប្រធានក្រុមប្រឹក្សាអឺរ៉ុបនិងជាអ្នកសម្របសម្រួលប្រចាំតំបន់អឺរ៉ុបលោក Charles Michel ថ្លែងសន្ទរកថាតាមរយៈអ្នកបកប្រែថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នេះគឺជាឱកាសល្អបំផុតដើម្បីពិនិត្យអ្វីដែលសម្រេចបាននិងកំណត់ទិសដៅទៅអនាគតលោកបន្តថាកិច្ចប្រជុំនេះគឺជាវេទិកាតែមួយគត់សម្រាប់ការសន្ទនានយោបាយសម្រាប់ទាំងអស់គ្នានិងជាកន្លែងបង្កើតពហុភាគីនិយមនិងស្ដារជាសកលឡើងវិញក្រោយការរងផលប៉ះពាល់ពីវិបត្តិជំងឺ Covid-19 សសរស្តម្ភនៃសកម្មភាពរបស់ EU គឺត្រូវបដិញ្ញាចិត្តក្នុងការធានានូវសេរីភាពជាមូលដ្ឋាននៅដៃគូអាស៊ីជាច្រើនចែករំលែកទស្សនៈរបស់យើងនិងកំណត់នៅអនាគតនយោបាយនិងការការពារយើងជឿជាក់នៅសណ្ដាប់ធ្នាប់អន្តរជាតិដែលបើកចំហនិងផ្អែកលើច្បាប់ហើយនឹងធ្វើការរួមគ្នាអឺរ៉ុបគឺគោរពនៅដៃគូស្មោះត្រង់ហើយយើងត្រៀមខ្លួនជាស្រេចក្នុងការធ្វើស៊ីជម្រៅនៅតំណែងតំណងអ្នកទាំងអស់គ្នាដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាសូមអរគុណជាមួយគ្នានេះដែរប្រធានគណៈកម្មការអឺរ៉ុបអ្នកស្រី Ursula von der Leyen សង្ឃឹមថាកិច្ចប្រជុំនេះនឹងជួយកសាងឡើងវិញនៅពិភពលោកមួយដែលមានសមភាពកាន់តែធំជាងមុននិងពង្រីកពហុភាគីនិយមអ្នកស្រីបញ្ជាក់ហេតុថាអាស៊ីនិងអឺរ៉ុបមានចំណងទាក់ទងគ្នាយ៉ាងជិតស្និទ្ធនិងមានទម្ងន់យ៉ាងខ្លាំងនៅក្នុងពិភពលោកព្រោះថាទំហំពាណិជ្ជកម្មរវាងតំបន់ទាំងនេះគឺធំជាងតំបន់ផ្សេងៗនៅលើពិភពលោកហើយអឺរ៉ុបគឺជាអ្នកវិនិយោគដ៏ធំនៅក្នុងតំបន់អាស៊ី
កិច្ចប្រជុំកំពូលនេះគឺជាឱកាសដើម្បីពង្រឹងកិច្ចសហប្រតិការលើកិច្ចផ្សេងសម្រាប់វិបុលភាពនិងសន្តិសុខនៅក្នុងតំបន់របស់យើងនៅតំបន់ផ្សេងទៀតដូច្នេះខ្ញុំសង្ឃឹមថានឹងរងចាំពិភាក្សាក្នុងរយៈពេល2ថ្ងៃនេះសហភាពអឺរ៉ុបនឹងគោរពទៅតាមប្រព័ន្ធដែលផ្អែកទៅលើវិធានច្បាប់ហើយអាស៊ានASEMគឺជាតំបន់សំខាន់នៃការការពារនេះហើយយើងស្វែងរកអ្វីដែលការជាបែកគ្នារវាងនយោបាយប៉ូលីទិកហើយនៅក្នុងការចូលរួមរបស់យើងនៅក្នុង Indo-Pacific បន្ទាប់ពីថ្លែងសន្ទរកថាបើកិច្ចប្រជុំហើយក្រុមមេដឹកនាំទាំងនេះក៏បន្តប្រជុំបិទទ្វារដោយមិនមានការផ្សព្វផ្សាយផ្ទាល់ជាសាធារណៈនោះទេក្រសួងការបរទេសកម្ពុជាក៏មិនទាន់ចេញសេចក្តីប្រកាសព័ត៌មានអំពីខ្លឹមសារលម្អិតនៃកិច្ចប្រជុំនេះដែរខណៈកិច្ចប្រជុំនឹងបន្តធ្វើមួយថ្ងៃទៀតគឺនៅថ្ងៃទី26ខែវិច្ឆិកាទាក់ទងនឹងកិច្ចប្រជុំនេះអ្នកវិភាគនយោបាយលោកកឹមសុខថ្លែងថាថ្មីត្បិតតែលោកហ៊ុនសែនលើកឡើងពីការពង្រឹងពហុភាគីនិយមក្តីក៏មេដឹកនាំរដ្ឋាភិបាលឯកបៈរូបនេះមិនបានលើកឡើងពីលក្ខខណ្ឌអ្វីខ្លះនោះទេលោកយល់ថាដើម្បីពង្រឹងភាពជាដៃគូនឹងកិច្ចសហប្រតិបត្តិការរវាងអាស៊ីនិងអឺរ៉ុបនោះគឺសហភាពអឺរ៉ុបប្រកាសជាទាមទារឲ្យកម្ពុជាស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញព្រមទាំងលើកឡើងពីសន្តិសុខនៅក្នុងតំបន់ជាពិសេសទាក់ទងនឹងការសង្ស័យរឿងមូលដ្ឋានទ័ពចិននៅកម្ពុជាចង់ឬមិនចង់ទាក់ទងនឹងកម្ពុជា GSP និង EBA ដែលជាប្រព័ន្ធអនុគ្រោះពន្ធរបស់អាមេរិកហើយនិងអឺរ៉ុបហ្នឹងរួមវិធានធំណាស់នៅក្នុងការជំនួយនៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែលក៏ជាកំណើនរួមរបស់អាស៊ីអឺរ៉ុបដែរហើយទី2គឺជាគោលការណ៍រួមរបស់អាស៊ីអឺរ៉ុបដោយប្រធានសហភាពអឺរ៉ុបនិយាយអញ្ចឹងដំណាភាពការទុកចិត្តការគោរពសិទ្ធិមនុស្សជាមូលដ្ឋានហើយចំណុចជាអាទិភាពសំខាន់បំផុតសម្រាប់កម្ពុជាចង់មិនចង់សហគមន៍អន្តរជាតិគេបារម្ភអំពីការបោះឆ្នោតមិនត្រឹមត្រូវនៅឆ្នាំ2022និងឆ្នាំ2023ដូច្នេះមិនផុតពីគេត្រូវលើកយកចំណុចហ្នឹងមកនិយាយនៅក្នុងកិច្ចប្រជុំបិទទ្វារទេនៅមុនកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានអំពាវនាវដល់សហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកនៅតំបន់នេះឲ្យថ្កោលទោសរដ្ឋាភិបាលកម្ពុជាឲ្យបានខ្លាំងក្លាចំពោះការដែលកម្ពុជាមិនព្រមអើពើដោះស្រាយបញ្ហាសិទ្ធិមនុស្សឲ្យស្របតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់អន្តរជាតិអង្គការ Human Rights Watch គូបញ្ជាក់ថាសហភាពអឺរ៉ុបនិងរដ្ឋជាសមាជិកគួរតែលើកយកបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យធ្វើជារបៀបវារៈស្នូលនៅក្នុងកិច្ចសន្ទនារវាងសហភាពអឺរ៉ុបនិងតំបន់អាស៊ីអាគ្នេយ៍អង្គការនេះបានរំលឹកឡើងវិញពីការដែលសហភាពអឺរ៉ុបបានដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជាដោយសារតែរកឃើញថាមានការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017អង្គការ Human Rights Watch ពន្យល់ថាការលើកឡើងពីបញ្ហានេះមកធ្វើជារបៀបវារៈមិនមែនជាអ្វីដែលលោកហ៊ុនសែនចង់ឃើញនោះទេប៉ុន្តែក្រោយពីលោកបានដឹកនាំបែបផ្ដាច់ការអស់រយៈពេល36ឆ្នាំមកការថ្កោលទោសជុំវិញបញ្ហាសិទ្ធិមនុស្សនោះគឺជាអ្វីដែលលោកហ៊ុនសែនសមនឹងទទួលបានលោកអ្នកនាងប្រិយមិត្តជាទីមេត្រីចាចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកអ្នកនាងនឹងបានស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រសួងមហាផ្ទៃយល់ព្រមឲ្យអតីតមន្ត្រីគណៈបកសង្គ្រោះជាតិលោកខឹមឡាគីបង្កើតគណៈបកថ្មីមួយឈ្មោះថាគណៈបកអនាគតជាតិចាក្រសួងមហាផ្ទៃកាលពីថ្ងៃទី24ខែវិច្ឆិកាបានណែនាំឲ្យតំណាងស្ថាបនិកគណៈបកអនាគតជាតិលោកខឹមឡាគីរៀបចំបែបបទនិងបំពេញលក្ខខណ្ឌស្នើសុំចុះបញ្ជីនៅក្រសួងមហាផ្ទៃក្នុងរយៈពេល180ថ្ងៃបន្ទាប់ពីបានបង្កើតរួចដើម្បីឲ្យមានសុពលភាពនិងអាចធ្វើសកម្មភាពបានចាជាមួយគ្នានេះក្រសួងមហាផ្ទៃកាលពីថ្ងៃទី23ខែវិច្ឆិកាបានសម្រេចចុះបញ្ជីជាផ្លូវការឲ្យគណៈបកកម្ពុជានិយមរបស់អតីតមន្ត្រីស្និទ្ធនិងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខា
គឺលោកយ៉ែមពញ្ញរិទ្ធដែលនឹងបើកផ្លូវឲ្យគណៈបកនេះអាចចាប់ផ្ដើមសកម្មភាពនយោបាយបានក្រសួងមហាផ្ទៃបញ្ជាក់ទៀតថាសកម្មភាពនយោបាយទាំងឡាយត្រូវអនុវត្តតាមច្បាប់ស្តីពីគណៈបកនយោបាយនិងលក្ខន្តិកៈរបស់គណៈបកដែលតម្កល់នៅក្រសួងចាំមកដល់ពេលនេះអតីតមន្ត្រីគណៈបកសង្គ្រោះជាតិបានចេញទៅបង្កើតគណៈបកនយោបាយថ្មីជាបន្តបន្ទាប់ចំនួន7ហើយក្នុងនោះរួមមានគណៈបកខ្មែរអភិរក្សរបស់លោករៀលខេមរិនគណៈបកខ្មែរស្រឡាញ់ជាតិរបស់ក្រុមលោកជីវកតាគណៈបកកាយតម្រង់កម្ពុជារបស់លោកអ៊ូច័ន្ទរតគណៈបកឆន្ទៈខ្មែររបស់លោកគង់មុនីកាគណៈបកកម្ពុជានិយមរបស់លោកយ៉ែមពញ្ញរិទ្ធនិងគណៈបកអនាគតជាតិរបស់លោកខឹមឡាគីចំណែកគណៈបកបេះដូងជាតិដែលជាគណៈបកថ្មីមួយទៀតរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិដែរគឺលោកសៀមភ្លុកវិញគណៈបកនេះត្រូវក្រសួងមហាផ្ទៃបដិសេធចុះបញ្ជីនិងប្តឹងទៅតុលាការក្រោមហេតុផលមានកំហុសពាក់ព័ន្ធនឹងស្នាមមេដៃអ្នកគាំទ្រគណៈបកនេះលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈវិទ្យុរលកធាតុអាកាសខ្លី Shortwave ឬ SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32m និង 11850 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32m និង 15155 kHz ស្មើនឹងកម្ពស់ 20m ចាលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសាមួនបានចេញលិខិតកោះហៅតំណាងពលរដ្ឋ7នាក់ដែលចេញមុខតវ៉ាទាមទារដីព្រៃសហគមន៍ដែលអាជ្ញាធរយកគ្រឿងចាក់ទៅឈូសឆាយដើម្បីប្រគល់ឲ្យគ្រួសារយោធិនក្នុងលិខិតនោះនគរបាលបង្គាប់ឲ្យពួកគាត់ចូលទៅបំភ្លឺនៅថ្ងៃទី1ខែធ្នូខាងមុខនេះករណីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃនិងគំរាមជេរប្រមាថជាសាធារណៈពលរដ្ឋម្នាក់ដែលនគរបាលបានកោះហៅគឺលោកខុនសារ៉ិតលោកឲ្យដឹងកាលពីថ្ងៃទី25ខែវិច្ឆិកាថារូបលោកនិងពលរដ្ឋ6នាក់ទៀតមិនបានបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃនិងជេរប្រមាថជាសាធារណៈនោះទេព្រោះក្នុងពេលតវ៉ាពួកគាត់គ្រាន់តែសម្ដែងមតិទាមទារអភិរក្សព្រៃឈើដើម្បីជាប្រយោជន៍រួមតែប៉ុណ្ណោះតែយ៉ាងណាលោកនឹងចូលទៅបំភ្លឺព្រោះលោកមិនបានប្រព្រឹត្តកំហុសនោះឡើយលោកចាត់ទុកការកោះហៅនេះគឺជាការគំរាមស្មារតីពលរដ្ឋមិនឲ្យងើបតវ៉ាទាមទារដីព្រៃសហគមន៍ដោយការកោះហៅនេះខ្ញុំគិតថាវាជាការគំរាមមួយធ្ងន់ធ្ងរដល់អ្នកប្រជាពលរដ្ឋផ្សេងដទៃទៀតធ្វើឲ្យគាត់មានការតវ៉ាមានទាមទារអីពួកខ្ញុំនិយាយទៅអ្នកដែលពួកដែលគាត់ប្តឹងហ្នឹងគឺអត់មានណាធ្វើបែបហ្នឹងឯជេរប្រមាថសូម្បីគាត់ថតអីហ្នឹងក៏អ្នកខ្លះអត់ហ៊ានទាំងថតផងហើយក៏គាត់អត់បានទៅបំភ្លេចផ្លាញទ្រព្យសម្បត្តិអ្នកដទៃអីណាដែរវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីស្នងការនគរបាលខេត្តកំពង់ស្ពឺលោកសំសាមួនបាននៅឡើយទេកាលពីថ្ងៃទី25ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកលើកកាលពីចុងខែតុលាកន្លងទៅពលរដ្ឋជាង700នាក់មកពីឃុំត្រពាំងជោស្រុកអូរ៉ាល់និងឃុំអមលៀងស្រុកថ្ពងបានលើកគ្នាតវ៉ានៅតំបន់ព្រៃសហគមន៍ដែលពួកគេកំពុងឈូសឆាយព្រៃស្រោងអស់ជាច្រើនហិកតាអ្នកភូមិបានលើកគ្នាទៅតវ៉ា4ថ្ងៃជាប់ៗគ្នាដើម្បីទាមទារឲ្យអាជ្ញាធរបញ្ឈប់សកម្មភាពឈូសឆាយដីព្រៃឲ្យคล้ายជាទីវាលដែលមានទំហំទទឹង40ម៉ែត្របណ្ដោយជាង2គីឡូម៉ែត្រក្រុមពលរដ្ឋទាំងនោះបន្តអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាឡើងវិញចំពោះការកាត់ជ្រឿដីព្រៃសហគមន៍ភូមិពោមាសទំហំជាង200ហិកតាបែងចែកជូនគ្រួសារកងទ័ពដែលពួកគាត់មិនពេញចិត្តនោះឡើយចាលោកនាងជាទីមេត្រីគ្រួសារសកម្មជនបកសង្គ្រោះជាតិលោកស៊ិនខុនមិនជឿជាក់លើឃាតករដែលសមត្ថកិច្ចបានចាប់ខ្លួននោះឡើយអ្នកខ្លាំមើលសិទ្ធិមនុស្សជំរុញឲ្យតុលាការពន្យាការរកយុត្តិធម៌នៅក្នុងសំណុំរឿងនេះចាលោកសេកបណ្ឌិតរាយការណ៍អំពីរឿងនេះគ្រួសារសកម្មជនគណបកសង្គ្រោះជាតិលោកស៊ិនខុននៅតែមានអារម្មណ៍សោកសៅនិងស្ដាយស្រណោះចំពោះឃាតកម្មលើរូបលោកបងស្រីបង្ការរបស់ជនរងគ្រោះលោកស្រីស៊ិនយុនប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី25វិច្ឆិកាថាប្អូនលោកស្រីស្លាប់ដោយអយុត្តិធម៌លោកស្រីយល់ថាឃាតករដែលសមត្ថកិច្ចចាប់បានមិនមែនជាឃាតករពិតប្រាកដនោះទេទោះយ៉ាងណាលោកស្រីថា
គ្រួសារសាច់ញាតិលោកស្រីសម្រាប់ចិត្តមិនប្តឹងផ្ដាល់បន្តទៅណាឡើយដោយសារបញ្ហាជីវភាពក្រីក្រនិងគ្មានសង្ឃឹមថាអាចឈ្នះក្តីលោកថាមិនជាតកពុទ្ធកតទេប៉ុន្តែក្នុងធ្វើនោះយើងក្រសកម្មជនគណៈបកសង្គ្រោះជាតិលោកស៊ិនខុនត្រូវបានជួនមិនស្គាល់មុខកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង 1 យប់ឈានចូលដល់ថ្ងៃទី21វិច្ឆិកាវិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហានិងអ្នកនាំពាក្យអាយកាអមតុលាការក្រុងភ្នំពេញលោកប្លង់សុផលដើម្បីសាកសួររឿងនេះបានទេនៅថ្ងៃទី25ខែវិច្ឆិកាទោះយ៉ាងណាកាសែតក្នុងស្រុកបានចុះផ្សាយអំពីការចូលខ្លួនសារភាពរបស់ជនសង្ស័យម្នាក់ឈ្មោះសៀងឆរតដែលអះអាងថារូបគេបានកាប់លោកស៊ិនខុនមកពីបញ្ហាគំនុំផ្ទាល់ខ្លួនប៉ុន្តែចម្លើយសារភាពនេះបូករួមទាំងទឹកមុខគ្មានការតក់ស្លុតរបស់ជនសង្ស័យនិងការសួរចម្លើយជនសង្ស័យនៅបន្ទប់ដែលមានការរៀបចំយ៉ាងស្អាតបាតនោះត្រូវបានពលរដ្ឋនិងអ្នកប្រើបណ្ដាញសង្គម Facebook មួយចំនួនរិះគន់និងមានមន្ទិលសង្ស័យថាជាឆាកល្ខោនព្រោះពួកគាត់យល់ថាករណីនេះពាក់ព័ន្ធនឹងរឿងនយោបាយម្យ៉ាងវិញទៀតគ្រួសារនិងអ្នកស្គាល់លោកស៊ិនខុនសុទ្ធតែអះអាងថាគាត់ជាមនុស្សស្លូតបូតចូលចិត្តធ្វើការងារសង្គមនិងមិនធ្លាប់មានគំនុំជាមួយអ្នកណាឡើយករណី Facebook ឈ្មោះហ៊ុនកុសលបានបញ្ចេញមតិរិះគន់ថាជនល្មើសជាឃាតករប៉ុន្តែអង្គុយដូចជាវាលគ្មិនផ្ដាល់បទសម្ភាសករណី Facebook មួយទៀតឈ្មោះរិនរតបានបញ្ចេញមតិរិះគន់ដែរថាឲ្យតែរឿងសម្រាប់សកម្មជនគណបកប្រឆាំងសមាជិកនឹងតែប្រាប់ថាគឺជាគំនុំផ្ទាល់ខ្លួនដោយសំណុំរឿងសម្រាប់លោកបណ្ឌិតកែមលីចឹងដែរជុំវិញករណីនេះអ្នកឃ្លាំមើលសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតស្នើសុំដល់អាជ្ញាធរឲ្យស៊ើបអង្កេតដោយឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះលោកបញ្ជាក់ថាករណីឃាតកម្មដែលជារឿងព្រហ្មទណ្ឌបែបនេះទោះបីជាគ្រួសារជនរងគ្រោះមិនប្តឹងផ្ដាល់ក៏ដោយក៏ជនល្មើសពិតប្រាកដនៅជាប់បណ្ដឹងអាជ្ញារបស់ព្រះរាជអាជ្ញាដដែលនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់រឿងនេះគឺជាទូនាទីព្រះអាជ្ញាដែលជាអ្នកដាក់បណ្ដឹងហើយដែលជាអ្នកដឹកនាំនៅក្នុងនីតិវិធីនៃការស៊ើបអង្កេតទៅលើមន្ត្រីនគរបាលយុត្តិធម៌ដែលពាក់ព័ន្ធហ្នឹងគឺធ្វើការស៊ើបអង្កេតទាំងហើយបានជាអង្គការដែលទាមទារឲ្យមានការស៊ើបអង្កេតដោយឯករាជ្យតម្លាភាពនិងយុត្តិធម៌លោកស៊ិនខុនអាយុ31ឆ្នាំគឺជាយុវជនគណៈបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីនៅមានជីវិតលោកតែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលនិងភាពអយុត្តិធម៌សង្គមលើបណ្ដាញសង្គម Facebook ជាហូរហែរហូតដល់ត្រូវបានគេគំរាមកំហែងនិងវាយឲ្យរបួសធ្ងន់ធ្ងររួចម្ដងមកហើយទោះជារងការវាយដំយ៉ាងណាក៏ដោយក៏លោកនៅតែរក្សាជំហរនយោបាយគ្រប់គ្រងគណៈបកសង្គ្រោះជាតិបញ្ចេញមតិរិះគន់បញ្ហានានានិងចូលរួមទាមទារឲ្យរកយុត្តិធម៌សង្គមដដែលរហូតដល់ថ្ងៃឃាតករសម្រាប់លោកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីតកតនឹងការចាប់បញ្ជូនជនភៀសខ្លួនខ្មែរឲ្យត្រឡប់មកកម្ពុជាវិញដោយអាជ្ញាធរថៃឯនេះវិញចាអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកជំរុញរដ្ឋាភិបាលថៃពិនិត្យនិងធានាអនុវត្តឡើងវិញការបដិញ្ញាចិត្តជាអន្តរជាតិរបស់ខ្លួនចំពោះគោលការណ៍មន្ត្រីចាប់បញ្ជូនជនភៀសខ្លួនដែលទទួលស្គាល់ដោយអង្គការ UNHCR ឲ្យត្រឡប់ទៅប្រទេសដែលពួកគេត្រូវប្រឈមនឹងការធ្វើទុកបុកម្នេញដើម្បីឲ្យស្របទៅតាមកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនចាសសំណើនេះឆ្លើយតបទៅនឹងករណីអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរដែលទទួលស្គាល់ដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនចំនួន3នាក់ទៅកម្ពុជាវិញជាបន្តបន្ទាប់នៅពេលថ្មីនេះប្រធានអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកអ្នកនាង Hafsa Tamisuddin ថ្លែងថារដ្ឋាភិបាលថៃត្រូវបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួននិងត្រូវមានកាតព្វកិច្ចផ្ដល់សុវត្ថិភាពឲ្យពួកគេឲ្យបានសមស្របទៅតាមគោលការណ៍សីលធម៌និងមនុស្សធម៌ការចាប់បញ្ជូនជនភៀសខ្លួនទៅឲ្យអ្នកដែលចង់ដាក់ទោសទណ្ឌពួកគេមិនត្រឹមតែមិនស្របតាមច្បាប់អន្តរជាតិទេហើយថែមទាំងផ្ទុយពីគោលការណ៍និងគុណតម្លៃរបស់ពលរដ្ឋនិងរដ្ឋាភិបាលថៃខ្លួនឯងផងអង្គការដដែលនេះបញ្ជាក់ថាសកម្មភាពក្នុងពេលថ្មី
របស់រដ្ឋាភិបាលថៃបានបង្កើតឲ្យមានបរិយាកាសភ័យខ្លាចនិងអសុវត្ថិភាពក្នុងចំណោមជនភៀសខ្លួននៅលើទឹកដីរបស់ប្រទេសថៃអង្គការនេះរំលឹកថាចាប់តាំងពីឆ្នាំ2014មកអាជ្ញាធរថៃបានចាប់បញ្ជូនជាបន្តបន្ទាប់ជនភៀសខ្លួនឲ្យត្រឡប់ទៅកន្លែងដែលពួកគេប្រឈមនឹងគ្រោះថ្នាក់ក្នុងនោះជនភៀសខ្លួនខ្មែរមិនតិចជាង6នាក់ត្រូវបញ្ជូនឲ្យទៅអាជ្ញាធរកម្ពុជាដែលរួមមានអ្នកការពារសិទ្ធិកម្មករលោករតមុនីនិងសកម្មជនគណបកប្រឆាំងលោកស្រីសំសុខាកាលពីឆ្នាំ2018សកម្មជនគណបកប្រឆាំងលោកតោនិមលកាលពីឆ្នាំ2019ចាស់ចំណែកនៅខែវិច្ឆិកាឆ្នាំ2021នេះអាជ្ញាធរថៃបានចាប់បញ្ជូនសកម្មជនបកប្រឆាំងលោកវឿនវាសនាលោកវឿនសំណាងនិងអ្នកស្រីឡាញ់ថាវរីអ្នកទាំងនេះត្រូវជាប់ពន្ធនាគារបន្ទាប់ពីត្រូវចាប់បញ្ជូនឲ្យត្រឡប់ទៅវិញបើទោះជាយ៉ាងណារដ្ឋាភិបាលថៃការពារចំណាត់ការចាប់បញ្ជូនជនភៀសខ្លួនខ្មែរមកកម្ពុជាវិញនារយៈពេលចុងក្រោយនេះថាជាចំណាត់ការផ្អែកតាមផ្លូវច្បាប់របស់ថៃនិងប្រព័ន្ធយុត្តិធម៌របស់ប្រទេសថៃលើសពីនេះរដ្ឋាភិបាលថៃអះអាងថាក្រុមមនុស្សទាំងនោះសុទ្ធតែជាជនអន្តោប្រវេសន៍ខុសច្បាប់យ៉ាងនេះក្តីអង្គការបណ្ដាញសិទ្ធិជនភៀសខ្លួនអាស៊ីប៉ាស៊ីហ្វិកទទូចដល់រដ្ឋាភិបាលថៃឲ្យបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួននិងអ្នកស្វែងរកសិទ្ធិជ្រកកោននយោបាយឲ្យទៅទីកន្លែងដែលមានគ្រោះថ្នាក់ដល់ពួកគេបញ្ឈប់ការតាមចាប់និងឃុំខ្លួនអ្នកស្វែងរកសិទ្ធិជ្រកកោនដែលការពារដោយអង្គការសហប្រជាជាតិផ្ដល់សិទ្ធិឲ្យជនភៀសខ្លួនខ្មែរបានចុះបញ្ជីដើម្បីបានកិច្ចការពារពីយន្តការជាតិរបស់រដ្ឋាភិបាលថៃដោយឡែកអាជ្ញាធរថៃក៏បានចាប់និងឃុំខ្លួនពលករខ្មែរម្នាក់ជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិលោកមិចហៀងតកតទៅនឹងរឿងនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាករណីនេះបញ្ជាក់ឲ្យឃើញច្បាស់ពីការតាមធ្វើទុកបុកម្នេញសកម្មជនដែលប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាលោកថាសកម្មជនដោយលោកមិចហៀងគឺជាគោលដៅនៃការតាមចាប់ខ្លួនក្រោមកិច្ចព្រមព្រៀងផ្លាស់ប្តូរផលប្រយោជន៍គ្នារវាងរដ្ឋាភិបាលកម្ពុជានិងថៃលោកបន្តថារដ្ឋាភិបាលថៃមិនត្រូវឃាត់ខ្លួនឬបញ្ជូនសកម្មជនរូបនេះទៅឲ្យអាជ្ញាធរកម្ពុជាឡើយផ្ទុយទៅវិញគឺត្រូវអនុញ្ញាតឲ្យភ្នាក់ងាររបស់អង្គការ UNHCR បានជួបជាមួយលោកមិចហៀងដើម្បីធានាថាលោកមិនត្រូវបញ្ជូនទៅឲ្យទទួលទោសនៅកម្ពុជាអាជ្ញាធរថៃដែលសហការជាមួយអាជ្ញាធរខ្មែរបានចាប់ខ្លួនពលករលោកមិចហៀងកាលពីថ្ងៃទី20ខែវិច្ឆិកាតាមសំណើរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងបានបញ្ជូនទៅមន្ទីរឃុំឃាំងរបស់ប៉ូលីសអន្តោប្រវេសន៍នៅសួនភ្លូនៅទីក្រុងបាងកកលោកអ្នកនាងប្រិយមិត្តជាទីមេត្រីចាចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនឹងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកទីនសការីយ៉ាមានបទវិភាគមួយអំពីរឿងនេះនៅពេលដែលគេមើលឃើញថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ធូរដៃដល់សកម្មជនឈឺឆ្អាលពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងឈុនផងសកម្មភាពនេះបានទទួលការសាទរពីសំណាក់អ្នកការពារសិទ្ធិមនុស្សនិងមហាជនគេសង្កេតឃើញថាកាយវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រៅពេលលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះភាពទន់ភ្លន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសកតិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនិងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្រាលខ្លះៗនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវវេននិងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនោះជាការពិតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវវេននៅឆ្នាំក្រោយបញ្ហាមួយដែលកម្ពុជាធ្វើជាប្រធានបដូវវេនខិតខំបន្តដោះស្រាយ
គឺបញ្ហាវិបត្តិរំលោភសិទ្ធិមនុស្សនិងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនឯងនៅតែចាក់ស្រេះដោយបញ្ហារំលោភសិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រូងចម្រាសនយោបាយផ្ទៃក្នុងខ្លួនឯងមិនទាន់ទាំងបានផងតើកម្ពុជាអាចមានទាំងមុតប្រៃឯណាទៅប្រដៅណែនាំរកដំណោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នេះហើយបានជាគេមើលឃើញថាការសម្រេចចិត្តដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ប្រហែលជាលោកហ៊ុនសែនគិតខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលាងសម្អាតខ្លួនឲ្យបាត់ក្លិនស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែត្រៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លាក់ចុះគ្រប់មកវិញនៅពេលរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ចេញសកម្មភាពជាហោហែក្នុងបំណងហាក់បន្តតាមកំណត់គណៈបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីនិងអ្នកគាំទ្ររបស់លោកឲ្យដល់ទីបញ្ចប់នោះបន្ថែមពីនេះក្នុងមួយរយៈពេលដ៏ខ្លីលោកហ៊ុនសែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកសំរងស៊ីលោកហ៊ុនសែនបានថ្លែងគម្រាមចាប់ដាក់គុកត្រពាំងប្លង់អ្នកទាំងឡាយណាដែលហ៊ានប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបើទោះជាថ្លែងមិនចំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាររបស់លោកហ៊ុនសែនគឺសម្ដៅដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រោះជាតិដែលលោកចោទថាអាចប្រើយុទ្ធសាស្ត្រត្រីបកលើក្តារអុកអាស៊ានដើម្បីបបាក់មុខលោកនោះលោកហ៊ុនសែនដែលគេដឹងថាជាអ្នកចូលចិត្តលេងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រើសេះឬទូកក្តីក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដែលលោកហ៊ុនសែនខឹងលោកសំរងស៊ីស្ទើរតែក្បាលតែកន្ទុយនោះគឺការអត្ថាធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារព័ត៌មាន The Guardian ដែលអះអាងថាលោកហ៊ុនសែនបានទិញសញ្ជាតិទី2នៅប្រទេសស៊ីបជាការឆ្លើយតបនៅរឿងនេះលោកហ៊ុនសែនមិនត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាក់ទងសារព័ត៌មាន The Guardian ពន្យល់នោះទេលោកថែមទាំងប្រកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិសម្រាប់អ្នកកាន់តំណែងកំពូលទាំង4នៅកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយគត់ក្នុងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រសិទ្ធិនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមទោះជាលោកហ៊ុនសែនម្ដងនិយាយថាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបិទផ្លូវអ្នកមានសញ្ជាតិ2ធ្វើជានាយករដ្ឋមន្ត្រីនិងម្ដងនិយាយថាដើម្បីការពារសន្តិសុខជាតិពីការលុកលាន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏ដឹងដែរថាលោកហ៊ុនសែនច្រឡោតឈានដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ឌឺដងនិងវាយបកដោយកំហឹងទល់នឹងកំហល់សងសឹកលោកសំរងស៊ីជាបន្តមកទៀតលោកហ៊ុនសែនបានបញ្ជាឲ្យសមាជិកកម្ពុជាសហការជាមួយសមាជិកថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាព្យរិះគន់ការដឹកនាំរបស់លោកនិងសកម្មជនគណបកសង្គ្រោះជាតិពីប្រទេសថៃមកដាក់ពន្ធនាគារនៅព្រៃសរអ្នកទាំងពីរនេះនៅមុនពេលចាប់ខ្លួនលោកហ៊ុនសែនបានបញ្ញាថានឹងតាមចាប់ខ្លួនឲ្យបានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតីតមេឃុំគណបកសង្គ្រោះជាតិអ្នកស្រីឡាញ់ថាវរីក៏ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែរការសងសឹកលើលោកសំរងស៊ីនិងបកពួកមិនទាន់ចប់ត្រឹមនោះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យសកម្មជនគណបកសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅខុំបណ្ដោះអាសន្ននោះឡើយទោះបីជាពួកគេបានជាប់ពន្ធនាគារជិត2ឆ្នាំដោយមិនទាន់មានការជំនុំជម្រះក្តីក៏ដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី16វិច្ឆិកាបានចេញលិខិតកោះហៅលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនកម្មនៅថ្ងៃទី7ធ្នូក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនទែនទៅសំណុំរឿងនេះមានជនជាប់ចោទរហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអស់ចាជាងនេះទៅទៀតនោះគណៈបកបៃដងជាតិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចោទប្រកាន់ថាត្រូវបានបង្កើតឡើងដោយមានការជួយជ្រោមជ្រែងនិងប្រើប្រាស់ថវិកាលោកនាឡិកាដៃរបស់លោកសំរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រឈមនឹងការចាប់ប្រកាន់ពីតុលាការថែមទៀតផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនបានចេញដីកាសម្រេចដាក់លោកដីនិងទ្រព្យសម្បត្តិនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងភរិយាដើម្បីសងសំណងរដ្ឋភវេនីដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសខេងនិងមេធាវីតំណាងរដ្ឋាភិបាលកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលោកទ្រព្យសម្បត្តិរបស់លោកសំរងស៊ីដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថា
ជាការឌឺដងរបស់លោកហ៊ុនសែនទៅកាន់សហរដ្ឋអាមេរិកដល់ការពិពេលថ្មីនេះបានសម្រេចដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍កម្ពុជា2រូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានទ័ពជើងទឹករៀមដែលអាមេរិកកំពុងចោទប្រកាន់កម្ពុជាថាសម្រាប់បម្រើវិស័យយោធារបស់ចិននោះដូច្នេះហើយទើបមានអ្នកខ្លះលើកឡើងថាការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនលើលោកសំរងស៊ីផងនិងជាការផ្កើនឬឌឺដងរដ្ឋាភិបាលអាមេរិកផងដែលហាក់ប្រៀបបានដូចជាការខិនគោលទៅវាយរទេះអញ្ចឹងដែរមែនតើទៅគេហាក់ដូចជាមានសង្ឃឹមតិចតួចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរដៃដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងប្រស័យភ្នែករបស់លោកហ៊ុនសែនតាំងពីដើមទីមកលោកសំរងស៊ីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដែលអាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបើកឲ្យលោកសំរងស៊ីប្រណាំងប្រជែងនយោបាយដោយចំហយុត្តិធម៌និងស្មើភាពនោះភាពខ្លាំងរបស់លោកសំរងស៊ីត្រូវបានគេមើលឃើញចាប់តាំងពីពេលលោកស្ថិតនៅជាមួយគណៈបកហ្វុនស៊ិនពេជ្រកាលពីមិនទាន់បាច់បាក់មកម្លេះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនិងចំណាត់ការលើជនពុករលួយលោកគឺជាមេដឹកនាំបកប្រឆាំងដំបូងគេដែលបាត់បកបានត្រឹមតែ3ឆ្នាំតែអាចទទួលបានអាសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អាសនៈក្នុងការបោះឆ្នោតឆ្នាំ1998ចំនួនអាសនៈសភាគណៈបករបស់លោកបានកើនឡើងជារៀងរាល់អាណត្តិនៅទីបំផុតក្រោយការបង្រួបបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013បកប្រឆាំងបន្តរក្សាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនរត់តែបារម្ភកាន់តែខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនេះចោលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រឆាំងនិងបារម្ភពីវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីដែលហៅថាមេបកប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពនិងការគាំទ្រច្រើនពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតែងតែតាមដាននៅវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីថ្លែងនៅក្រៅប្រទេសរហូតជំរុញឲ្យលោកហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសំរងស៊ីដោយដែលលោកហ៊ុនសែនតែងតែប្រកាសនោះទេតែលោកហ៊ុនសែនថែមទាំងបានរៀបចំយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងឥទ្ធិពលរបស់លោកសំរងស៊ីថែមទៀតផងនោះណាក៏ដឹងដែរថាលោកហ៊ុនសែនបានប្រើគ្រប់វិធីសាស្ត្ររារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលច្រកវិញបានលោកសំរងស៊ីប្រកាសពីផែនការវិលចូលច្រកនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019និងគៀកោឲ្យសកម្មជននៅក្រៅប្រទេសចូលច្រកជាមួយនឹងអ្នកគាំទ្រនៅក្នុងប្រទេសទៅទទួលលោកបែរជាលោកហ៊ុនសែនទប់ស្កាត់និងបានគម្រាមកំហែងមិនឲ្យក្រុមហ៊ុនអាកាសចរដោយលោកសំរងស៊ីវិលចូលកម្ពុជាវិញបានឡើយលើសពីនេះលោកហ៊ុនសែនបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងចូលកម្ពុជាតាមទឹកដីថៃនោះទេក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលច្រកបានលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគាំទ្រគណបកប្រឆាំងណាដែលហ៊ានបង្ហោះសារឬប្រកបប្រកាសចូលរួមដំណើរជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងជាច្រើនត្រូវបានលោកហ៊ុនសែនចាប់ប្រកាន់និងចាប់ដាក់គុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាស្ត្រមិនឲ្យលោកសំរងស៊ីវិលចូលច្រកវិញបានហើយលោកហ៊ុនសែនជារឿយៗបែរជាថ្លែងឌឺដងថាលោកសំរងស៊ីជាអ្នកនយោបាយកំសាករត់ចោលប្រជាពលរដ្ឋមិនហ៊ានចូលច្រកទៅវិញប៉ុន្តែទាំងលោកសំរងស៊ីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងដែលត្រូវបានតុលាការចាប់ប្រកាន់និងក៏ហៅចូលរួមសវនាការមកដល់សប្តាហ៍ថ្ងៃនៅតែទទូចឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបើទោះជាថានៅពេលមកដល់កម្ពុជាលោកហ៊ុនសែនចាប់ពួកគេដាក់គុកក៏ដោយប៉ុន្តែគេមើលឃើញថាលោកហ៊ុនសែនមិនក្លាហានហ៊ានឲ្យលោកសំរងស៊ីវិលចូលច្រកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកហ៊ុនសែនមិនងាយបន្ធូរដៃឲ្យលោកសំរងស៊ីនោះទេលោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះៗដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិឲ្យឃើញពីភាពធូរស្រាលស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវវេនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងបាននោះទេពីព្រោះថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសនឹងប្រកាសជាធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកហ៊ុនសែននិងអ្នកចំនួនក្រោយរបស់លោកសរុបសេចក្តីមកដរាបណាលោកសំរងស៊ីនៅតែអាចបន្តប្រើវោហារសាស្ត្រនយោបាយដរាបនោះលោកហ៊ុនសែននៅតែបន្តបារម្ភពីឥទ្ធិពលរបស់លោកសំរងស៊ីការបន្ធូរដៃរបស់លោកហ៊ុនសែនចំពោះលោកសំរងស៊ីក៏អាចជាការចាប់ផ្ដើមចំពោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសែនដែរដូច្នេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនបន្តតាមកំទេចលោកសំរងស៊ីនិងបកពួកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារ
ប៉ុន្តែបើលោកហ៊ុនសែនបន្តធ្វើដូច្នេះការរិះគន់ពីសហគមន៍អន្តរជាតិក៏នឹងបន្តកើតមានហើយទណ្ឌកម្មធ្ងន់ធ្ងរក៏ប្រហែលជាអាចនឹងធ្លាក់មកលើលោកហ៊ុនសែននិងបកពួករបស់លោកដែរចំណែកឯលោកសំរងស៊ីវិញបើទោះជាលោកហ៊ុនសែនមិនបន្ធូរដៃក្តីលោកសំរងស៊ីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តឈឺឆ្អាលពីរឿងនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោន លោកអ្នកនាងប្រិយមិត្តជាទីមេត្រីចាចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនតែងចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកក្តីប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភខ្លាំងពីឥទ្ធិពលរបស់លោកសំរងស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកលោកសំរងស៊ីជាបន្តបន្ទាប់ហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីបានចាលោកអ្នកនាងនឹងបានស្ដាប់បទវិភាគអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ